តោះ Hello សួស្តីពុកម៉ែបងប្អូនទាំងអស់គ្នា។ថ្ងៃនេះជួបគ្នាជាមួយខ្ញុំនៅវីដេអូថ្មីទៀតហើយហើយថ្ងៃនេះខ្ញុំមកដកលុយពី Game Speedman ចំនួន24សេនអ្នកនរគ្នា។គឺខ្ញុំដករហូតតែខ្ញុំដកបានតិចតិចទេ។ខ្ញុំពេញ mission គ្រប់ហើយអ្នកនរគ្នា mission ប្រចាំថ្ងៃវាហើយនេះលុយខ្ញុំរកបាន14សេនទៀតហើយ2300កាក់ជាងឥឡូវវាស្មើនឹងគេគេឲ្យយើងដក24សេនអ្នកគ្នា។យើងបំពេញ Gmail PayPal ហើយយើងចុច withdraw មកអ្នកគ្នាមើលថ្ងៃខែខ្ញុំដកទៅខ្ញុំដកវាមានថ្ងៃខែច្បាស់លាស់ហ្គេមនេះខ្ញុំដកសរុបបានដូចជា1រៀលជាងអ្នកគ្នាខ្ញុំដកដល់តិចដល់តិចហើយនេះអាកន្លែងនេះខ្ញុំដក10រៀលខ្ញុំពេញ mission វាទាន់គ្រប់ហើយអ្នកគ្នាចង់លេងអ្នកគ្នា down តាម description ខ្ញុំដាក់ក្នុងចំណងជើង YouTube ទៅអ្នកគ្នាចុចខាងក្រោមហ្នឹងឃើញ link download game ហើយហើយអ្នកគ្នា download តាមខ្ញុំអ្នកទាំងអស់គ្នានឹងទទួលបាន1ដុល្លារភ្លាមភ្លាមអ្នកគ្នាហើយអ្នកគ្នាលេងកុំចង់បានលុយច្រើនអីដោយសារលុយមិនងាយស្រួលរកទេអ្នកគ្នាព្យាយាមស្ដាប់ខ្ញុំOK មិនយ៉ាងមានអឺសំឡេងរំខានខ្ញុំសំកាត់តិចអ្នកគ្នាព្យាយាមស្ដាប់ទៅលេងលេងហ្គេមកុំលេងអ្នកគ្នាកុំលេងច្រើនពេកលេងតែមកត្រឹមបំពេញ mission វាគ្រប់ទៅអ្នកគ្នាហើយព្រោះការលេងហ្គេមវីដេអូនេះអ្នកគ្នាលេងតាមនឹងទៅកន្លែងនេះខ្ញុំងាប់តែអ្នកគ្នាលេងកុំឲ្យងាប់ដោយសារខ្ញុំរៀន slow slow អញ្ចឹងទៅពិបាកលេងអ្នកគ្នាហើយបើយើងចង់លេងតើយើងចុចមើលពាណិជ្ជកម្មហើយពាណិជ្ជកម្មហ្នឹងយើងមើលក៏វាមានប្រយោជន៍មានអីដែរដើម្បីគ្រប់ mission របស់វាអ្នកគ្នាហើយខ្ញុំធ្វើការ slash ឥឡូវយើងពាណិជ្ជកម្មយើងចប់ហើយយើងចុច skip ហ្នឹងមកហើយវីដេអូខ្ញុំអត់សូវបានលម្អិតទេដោយសារខ្ញុំអត់សូវចង់បញ្យល់ច្រើនអ្នកគ្នាចង់ឆ្ងល់កន្លែងណា comment សួរមកខ្ញុំឆ្លើយហើយអ្នកគ្នាអាចចូលក្រុមក៏បានដែរចូលក្រុម Telegram របស់ខ្ញុំគឺងាយស្រួលមែនតើខ្ញុំតប chat តបអីអ្នកគ្នា chat សួរអីទម្លាក់ link invite ទម្លាក់អីតាមនឹងមកអ្នកគ្នាគឺអ្នកគ្នាងាយស្រួលរកលុយតាមក្រុមខ្ញុំអ្នកគ្នាខ្ញុំចែករំលែកលេងគ្រប់គ្នាហើយក៏មានអ្នកចូលដូចជា20អ្នកជាងអ្នកគ្នាអ្នកគ្នាចូលអ្នកមួយទៅ link ក្នុង description ដូចគ្នាអ្នកគ្នាក្រុម Telegram អ្នកគ្នាចอยអ្នកមួយចែករំលែកគ្នាថាហ្គេមណាលេងបានលុយបានលុយអីចែករំលែកទៅហើយមកងាកមកហ្គេមរបស់យើងវិញគឺខ្ញុំលេងចប់ហើយអ្នកគ្នានេះខ្ញុំចុចវាខ្ជិលមើលនេះកម្មណាហើយចំពោះ mission ខ្ញុំមកបញ្យល់ mission តិចខាងលើនេះយើងអឺលោតផ្ទាំងពាណិជ្ជកម្មបែបនេះអ្នកគ្នាយើងមើលឲ្យចប់ឲ្យគ្រប់5ដងទៅអ្នកគ្នាហើយអាខាងក្រោមនេះអាកន្លែងនេះយើងមើលវីដេអូកន្លែងហ្នឹងយើងចូលឲ្យបាន5ដងវាគ្រប់ mission ហើយអ្នកគ្នាហើយខាងក្រោមនេះគឺយើងមើលវីដេអូចំនួន12ដងទាំងយើងលេងទាំងយើងអីសរុបវីដេអូមួយថ្ងៃហ្នឹងយើងមើលឲ្យបាន12ដងហើយខាងក្រោមនេះលេងឲ្យបាន10ហ្គេមអ្នកគ្នាត្រឹម10ហ្គេមហើយខាងក្រោម10ហ្គេមហ្នឹងគឺយើងលេងឲ្យបាន30នាទីក្នុងមួយថ្ងៃអ្នកគ្នាលេងតែប៉ុណ្្នឹងបានហើយហើយយើងបដូរទៅលេងហ្គេមមួយទៀតអីទៅហ្គេម B-Man ហ្គេមអីខ្ញុំបង្ហាញហើយស្អែកខ្ញុំក៏មានហ្គេមថ្មីដែរខ្ញុំនឹងដកលេងពីហ្គេមថ្មីអ្នកគ្នាលេងអឺលេងច្រើនហ្គេមមកសន្សំគ្រប់ហ្គេមហ្គេមនេះ10សេនហ្គេមនេះ20សេន30សេនអីអ្នកគ្នាគិតមើលទៅអាហ្នឹងជំរឿខ្ញុំឲ្យអ្នកគ្នាជ្រើសរើសទេអ្នកគ្នាជ្រើសរើសខ្លួនឯងទៅថាគួរលេងឬលេងចំពោះការលេងគឺលុយតិចគួរសមទេអ្នកគ្នាហើយនេះឥឡូវខ្ញុំដកលុយ24សេនឡើយវាចូលហើយយើងឆែកមើល PayPal ហើយអ្នកគ្នាមើលទៅគឺនៅថ្ងៃទី1ម៉ោងប្រហែលនេះខ្ញុំភ្លេចមើលចឹងម៉ោងអត់សំខាន់ទេសំខាន់គឺលុយចូលអ្នកគ្នាខ្ញុំមិនសូវបានបញ្យល់ក្បោះក្បាយអីទេនេះម៉ោងម៉ោង16សំខាន់ថ្ងៃទី1អ្នកគ្នាហើយអឺវីដេអូនេះខ្ញុំប្រហែល upload បានត្រឹមម៉ោង10ជាងអីចឹងភាសាររវល់ទៅអឺមក record វាមានបញ្ហាសំឡេងហើយអ្នកអរគ្នាមើលមើល channel YouTube ខ្ញុំអ្នកគ្នាមើល channel ហ្នឹងគឺដកលុយសុទ្ធតែម្ដងវីដេអូហើយចំពោះអ្នកគ្នាចង់ down game ដូចអ្នកគ្នាកំពុងមើលវីដេអូអ្នកគ្នាចុចលើចំណងជើងហ្នឹងទៅនេះអធិស្ឋានអ្នកចុចលើចំណងជើងហ្នឹងហើយយើងចុចមើលហ្នឹងខាងក្រោមហ្នឹងឃើញ link download game ហើយអ្នកគ្នាចុចលើ link ហ្នឹងទៅ download ហើយ អ្នកគ្នាចង់ download game មួយណាអ្នកគ្នាមើលវីដេអូមួយណាអ្នកគ្នាគ្រាន់តែចុចលើចំណងជើងទៅហើយអូសមកក្រោមមក scroll មកក្រោមអ្នកគ្នានឹងឃើញ link ហើយអ្នកគ្នា link download game down game តាមខ្ញុំអ្នកគ្នាទទួលបាន1ដុល្លារភ្លាមភ្លាមហើយអ្នកគ្នាមើលតាមហ្នឹងទៅដកបានមិនបានអ្នកគ្នាមើលទៅហើយខ្ញុំលេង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 គឺបានជិត3រៀលហើយគឺ2ហ្គេមនេះអ្នកគ្នាស្អែកខ្ញុំនឹងដកមួយហ្គេមទៀតខ្ញុំបង្ហាញអឺហ្គេមណាដែលដកលុយបានអ្នកគ្នាឲ្យអ្នកគ្នាអឺមានកម្លាំងចិត្តក្នុងការលេងហ្គេមណាអ្នកគ្នាពេលខ្លះអ្នកគ្នាលេងអត់ដែលឃើញណាដកលុយទៅអ្នកគ្នាក៏រៀងបាក់ទឹកចិត្តដែរហើយអ្នកអ្នកគ្នាចំពោះក្រុមរបស់ខ្ញុំវិញគឺអ្នកគ្នាអាច join បានក្នុង channel YouTube អ្នកគ្នានឹងរក link ទៅ link ក្នុង description ខ្ញុំគឺខ្ញុំដាក់ខ្ញុំមានដាក់ច្រើនអ្នកគ្នាច្រើនកន្លែងអ្នកគ្នាចុចលើ channel ហ្នឹងក៏បានអ្នកឃើញអ្នកគ្នាឃើញ link YouTube ហើយអ្នកគ្នា join ទៅអ្នកអ្នកគ្នាមើលក្រុមខ្ញុំទៅគឺមានគ្នាយើងសួរមានគ្នាយើងតម្លាក់ link download down អី PayPal ឆ្ងល់កន្លែងណាបង្កើតកន្លែងណាដកលុយបានអីហើយប៉ុណ្ណឹងអ្នកគ្នាវីដេអូខ្ញុំមានតែប៉ុណ្ណឹងទេbye bye អ្នកគ្នាជួបគ្នានៅថ្ងៃស្អែកក្នុងវីដេអូ។